ព្រះជាម្ចាស់មកកបពុកសាលេពិភពលោកទំពុំបានទៀនលើផែនដីសម្រាប់ក្មេងៗក្នុងនាមព្រះយេស៊ូវជាបត្រានិព្រះនាមគ្រប់ជាស្លាអាមែនណែយកមួយអ្ហ៎អរគុណបងអរគុណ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 អរគ
6 phật 2 ថ្ងៃ 10 យប់ អា មក លេខ 500 អា ប៉ារ៉ា នឹង លេខ 500 អា នឹង លេខ 1 ថ្ងៃ 3 ពេល បើ ក្អក ត អា មក ប្រូ បាន បាន ហើយ ផឹក 10 ថ្ងៃ បញ្ជា កំពុង ក្អក តាំង ក្អក កែ ណា 2 4 6 7 8 10 នាក់ មក 10 នាក់ នេះ អរគុណ ព្រះ ជា ម្ចាស់ អាមីន 1 អាមីន ចែក គ្នា 10 nè, 7, 6, 4, 10 Rồi, chạy kìa, vô ta đâu chạy kìa tới Nó vô bên chạy nó À chứ ta đâu À chết đâu rồi Ừ anh, ngồi đấy Tới, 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 tới Tới đâu nó, chạy kìa nó Sao mà con phải chạy chạy Nước này đi ខ្ញុំសូមអរគុណព្រះយេស៊ូវជាបុត្រានៃព្រះដ៏មានគុណជាស្នាអាមែនអានេះដល់ហើយអរិយចាពួកនេះហើយហើយនេះអានេះនៅតែ 3 នាក់